បាទខ្ញុំបាទសូមគ្រប់ជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយដែលមានចំណងជើងថារឿងជាប់ក្នុងល្អាងបាទគ្រូបង្វឹកសុំទោសឪពុកម្ដាយក្មេងៗទាំង12នាក់ខណៈដែលការសង្គ្រោះចាប់ផ្ដើមហើយបាទមកលោកអ៊ីកផលបាទចន្ទថាវងជាគ្រូបង្វឹករបស់ក្មេងៗទាំង12នាក់ដែលជាប់ខ្លួននៅក្នុងល្អាងតាមលួងប្រទេសថៃបាទបានផ្ញើសម្បត្តិតាមរយៈក្រមសង្គ្រោះមកទៅកាន់ឪពុកម្ដាយរបស់ក្មេងៗទាំងនេះដើម្បីបង្ហាញពីការសុំទោសបាទដែលនាំក្មេងៗចូលក្នុងល្អាងភ្នំនេះបាទតាមការចុះផ្សាយរបស់បាងកកប៉ុស្តិ៍មកកាលពីថ្ងៃទី7កក្កដាម្សិលមិញមកក្នុងសម្បត្តិនោះបានបញ្ជាក់ថាក្មេងៗដែលជាកីឡាករបាទទាំង12នាក់នៅសុខសប្បាយជាធម្មតាដោយកំពុងទទួលការថែទាំពីក្រុមជួយសង្គ្រោះបាទលោកគ្រូបង្វឹកបាទវ័យ25ឆ្នាំរូបនេះក៏បានអរគុណបាទនឹងសន្យាចំពោះឪពុកម្ដាយក្មេងៗទាំងនេះថានឹងមើលថែបាទពួកគេឲ្យបានល្អបំផុតបាទសូមបញ្ជាក់ផងដែរថាព្រឹត្តិការណ៍សង្គ្រោះក្មេងៗទាំង12នាក់និងគ្រូបង្វឹកមួយនាក់បាទក្នុងល្អាងភ្នំតាមលួងបានចាប់ផ្ដើមធ្វើឡើងហើយបាទនៅព្រឹកថ្ងៃទី8ខែកក្កដានេះបាទដើម្បីនាំពួកគេចេញមកវិញបាទអ្នកចូលទៅសង្គ្រោះរួមមានអ្នកមុជទឹកបាទបរទេសនិងកងទ័ពជើងទឹកថៃបាទសូមរំលឹកដែរថាពួកគេបានបាត់ខ្លួនបាទនៅក្នុងល្អាងភ្នំតាមលួងក្នុងខេត្តជើងរៃបាទកាលពីថ្ងៃទី23ខែមិថុនាឆ្នាំ2018បាទក្រោយការរុករកជាច្រើនថ្ងៃបាទក្រុមអ្នកជួយសង្គ្រោះបានរកឃើញពួកគេវិញបាទដោយបាទរកឃើញពួកគេវិញនៅយប់ថ្ងៃទី23បាទខែកក្កដាឆ្នាំ2018នេះបាទអរគុណចំពោះការតាមដានស្នាមរបស់ប្រិមិត្តពុកម៉ែបងប្អូនលោកជាលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយផងដើម្បីទទួលនៅអត្ថបទព័ត៌មានថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃបាទសូមអរគុណសូមជម្រាបលា